ថ្ងៃនេះចង់និយាយរឿងក្នុងចិត្តតិចបងប្អូនអីម្សិលមិញម្សិលមិញម្សិលមិញទៅសាណាហើយយកក្មួយប្រុសខ្ញុំទៅដែរទៅទិញម្ហូបណាហើយមីងមីងអ្នកលក់គាត់ថាមើលកូនឲ្យស្រួលបួលហាខ្ញុំចង់ប្រាប់មីងថាខ្ញុំមិនទាន់មានកូនទៅមីងខ្ញុំនៅលីវតើមានប្រពន្ធផងខ្ញុំមានកូនមិនកើតមីងមុខមាត់ខ្ញុំនៅក្មេងប៉ុណ្ណឹងខ្ញុំមានកូនអូយចប់ហ្មងមីងមីងធ្វើស៊ីផ្លូវអារម្មណ៍ខ្ញុំដល់កហើយហើយខ្ញុំក៏មិនបានឆ្លើយតបតែមីងថាអឺនេះមិនមែនកូនរបស់ខ្ញុំអីចឹងណាខ្ញុំក៏ឲ្យញឹមញឹមទៅបងប្អូនបើគាត់និយាយចឹងហើយអូមិននិយាយធ្វើស៊ីផ្លូវអារម្មណ៍ខ្ញុំដល់កហើយ។